សួស្តីអ្នកទាំងអស់គ្នាចាថ្ងៃនេះខ្ញុំជីកង់នៅភូមិណាអ្នកទាំងអស់គ្នាឃើញខ្ញុំជីទេហើយខ្ញុំជីកង់ហ្នឹងខ្ញុំជីកង់ប្រហែល40នាទីនៅពេលព្រឹកចាខ្ញុំជីម្នាក់ឯងទេហើយថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាជីកង់ជាមួយខ្ញុំហើយនឹងរៀនពាក្យថ្មីថ្មីជាមួយខ្ញុំនៅតាមផ្លូវដែលខ្ញុំជីកង់អ្នកទាំងអស់គ្នាណាចានេះគឺកង់ខ្ញុំចាខ្ញុំជីកង់នេះកង់នេះខ្ញុំជីហើយខ្ញុំពាក់ម៉ាស់ពេលខ្ញុំជីចាខ្ញុំពាក់ម៉ាស់ដែរពីព្រោះ COVID-19 ណាពេលខ្ញុំជីកង់ខ្ញុំឃើញមានអ្នកលក់ការ៉េមហើយនឹងអ្នកទិញអេតចាយណាចាហើយនៅទីនេះគឺផ្សារភូមិយើងនិយាយថាផ្សារភូមិស្អាតណាចាពេលទៅផ្សារភូមិខ្ញុំទៅផ្សារទិញត្រីដែរចានៅផ្សារមានកង់មានម៉ូតូនិងមានមនុស្សច្រើនអ្នកទាំងអស់គ្នាចានេះគឺស្ពានណាយើងហៅថាស្ពានតាខ្មៅដូច្នេះអ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នាជីកង់សូមហៅខ្ញុំជីកង់ផងណាពីព្រោះខ្ញុំចូលចិត្តជីកង់ច្រើនអ្នកទាំងអស់គ្នាចាអរគុណច្រើនអ្នកទាំងអស់គ្នាចាជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយហើយសូមប្រាប់ខ្ញុំថាអ្នកទាំងអស់គ្នាចេះពាក្យអីខ្លះពីវីដេអូនេះអរគុណលីហើយ